គោរពនិងជម្រាបសួរទៅកាន់ប្រិយមិត្តពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាវិលជួបគ្នាជាមួយនឹងខ្ញុំបាទសាជាថ្មីទៀតហើយថ្ងៃនេះខ្ញុំបាទក៏មានអត្ថបទព័ត៌មានមួយចំនួនទៀតហើយដើម្បីនឹងលើកយកមកអានចែកជូនប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់ហើយអត្ថបទព័ត៌មានដែលខ្ញុំបាទនឹងលើកយកមកអាននេះតកតិនជាមួយនឹងរឿងរ៉ាវរបស់ Hello ពូថៃរដ្ឋសាសាទៀតហើយជាតេតិនជាមួយអត្ថបទអតីតភរិយាតបទៅលោកថៃនរតសាថានេះឬឯកឧត្តមមេវប្បធម៌ឯកឧត្តមធ្វើគំរូបានល្អណាស់ដៀប្រពន្ធដែលធ្លាប់កំសត់កំររកវេកកឆ្នាំងធ្វើឲ្យគាត់មានបានដល់ថ្ងៃនេះសុទ្ធតែស្រីកំណាចអូខេនេះអត្ថបទមួយនេះហើយមុននឹងចូលដល់ការអានការស្ដាប់នៅខ្លឹមសារទាំងស្រុងសូមឲ្យប្រិយមិត្តជួយចុច Subscribe ដាក់រូបកណ្ដឹងនៅ Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីនឹងទទួលបានអត្ថបទព័ត៌មានជាប្រចាំថ្ងៃចឹងទេដើម្បីកុំឲ្យខកខានពេលវេលាយូរសូមប្រិមិត្តមកទស្សនាតាមដានដូចតទៅនេះបន្តពីប្ដីជាអតីតរដ្ឋលេខាក្រសួងវប្បធម៌ថៃនរតសាចោទប្រកាន់ធ្ងន់ធ្ងរថាបានលួចមានប្រុសផិតក្បត់ប្ដីបំផ្លាញទ្រព្យសម្បត្តិពេលនេះអតីតភរិយាលោកស្រីងួនម៉ានីយ៉ាហើយបានតបទៅវិញថាគឺបានចេញមុខតបទៅវិញថានេះឬឯកឧត្តមមេវប្បធម៌ឯកឧត្តមធ្វើគំរូបានល្អណាស់ដៀប្រពន្ធដែលធ្លាប់កំសត់កំររក៏វេកក៏ឆ្នាំងធ្វើឲ្យគាត់មានបានដល់ថ្ងៃនេះសុទ្ធតែស្រីកំណាចលោកស្រីងួនម៉ានីយ៉ាបានបង្ហោះសារបំភ្លឺរឿងប្តីចោទប្រកាន់ថាសារបំភ្លឺសាធារណជនបន្ថែមឲ្យស្គាល់ពីអតីតប្តីនាងខ្ញុំថៃនរតសាសំទោសសាធារណជនបងប្អូនមិត្តភ័ក្តិទាំងអស់ក្នុងរឿងមួយនេះខ្ញុំពិតជាចាប់ហើយប៉ុន្តែមុននឹងបញ្ចប់នាងខ្ញុំគ្រាន់តែចង់បកស្រាយការពិតរកភាពយុត្តិធម៌សម្រាប់ខ្លួនឯងតែប៉ុណ្ណោះលោកស្រីបានបន្តថាទាំងក្នុង Facebook និងសារព័ត៌មានគឺបានចុះផ្សាយហើយថារូបខ្ញុំនិងថៃនរតចាបានលែងលះគ្នាជាង9ឆ្នាំមកហើយខ្ញុំសូមបញ្ជាក់បន្តិចឲ្យបានច្បាស់ដល់សាធារណជនគឺថៃនរតចាអតីតឯកឧត្តមរដ្ឋលេខាក្រសួងវប្បធម៌គឺក្នុងពេលដែលគាត់កំពុងរស់នៅជាមួយនាងខ្ញុំក្នុងឋានៈជាប្តីប្រពន្ធក្នុងផ្ទះតែមួយគឺគាត់លួចមានសហស្មន់ដេកជាមួយប្អូនស្រីជាដូនមួយខ្ញុំហើយគឺលើក្រែងខ្ញុំនិងក្នុងបន្ទប់ខ្ញុំទាំងដែលខាងស្រីក៏មានប្តីខាងប្រុសក៏មានប្រពន្ធសម្រាប់ពាក្យចោទថាខ្ញុំផិតក្បត់គាត់នោះគឺមិនមានការពិតតល់តែសោះខ្ញុំមានបងប្អូនមិត្តភ័ក្តិធ្វើសាក់សីជាច្រើនជាពិសេសលោកមេធាវីរបស់ខ្ញុំនេះឬឯកឧត្តមមេវប្បធម៌ឯកឧត្តមធ្វើគំរូបានល្អណាស់ដៀលប្រពន្ធដែលធ្លាប់កំសត់កំររក៏វេកក៏ឆ្នាំងធ្វើឲ្យគាត់មានបានដល់ថ្ងៃនេះសុទ្ធតែស្រីកំណាចលោកស្រីបន្ថែមទៀតថាក្នុងពេលរស់នៅជាមួយគ្នានាងខ្ញុំមិនដែលបានគិតអ្វីដែលប្រះចាកតម្លៃស្ត្រីខ្មែរទេគឺនាងខ្ញុំខិតខំបម្រើប្តីឲ្យបានល្អអប់រំមើលថែកូននិពន្ធបទចម្រៀងឲ្យក្រុមហ៊ុនហងមាសនិងបើកហាងសូហ្វីយ៉ាថែសំផស្សជួយរកចំណូលបន្ថែមក្នុងផ្ទះនៅពេលដែលគាត់សុខស្រួលពេកនោះហើយទើបឲ្យគាត់នឹងលួចមានសហាយជាមួយប្អូនជីដូនមួយខ្ញុំនៅលើក្រែងខ្ញុំក្នុងបន្ទប់គេងខ្ញុំនិងទីកន្លែងផ្សេងទៀតដែលខ្ញុំមានផោះតាំងនិងសាក់សីដឹងឮគ្រប់គ្នាក្រោយពេលដែលមានសាលដេកាលែងលះជាស្ថាពរហើយជាស្ថាពរហើយតាមច្បាប់គឺខ្ញុំមានសិទ្ធិគ្រប់យ៉ាងទោះបីខ្ញុំស្រឡាញ់ពេញចិត្តជាមួយអ្នកណាក៏ដោយជាសិទ្ធិខ្ញុំ
ព្រោះយើងបានលែងលះគ្នាហើយចុះហេតុអីក៏តាមចងពៀធ្វើបាបខ្ញុំដល់ណាព្រោះគាត់ឃើញតែប្រពន្ធខុសគ្រប់យ៉ាងដែលស្រីគាត់វិញត្រូវទាំងអស់ទោះបីជាផិតក្បត់គាត់ប៉ុណ្ណាប៉ុន្មានដងក៏នៅតែត្រូវដែរលោកស្រីបន្តទៀតថានាងខ្ញុំសូមអភ័យទោសចំពោះសាធារណជនបើករណីនាងខ្ញុំនេះបាននិយាយធ្វើឲ្យប៉ះពាល់ដល់តម្លៃស្ត្រីខ្មែរប៉ុន្តែបកគលថៃនរតចាអតីតរដ្ឋលេខាធិការក្រសួងវប្បធម៌ម្នាក់នេះគឺបានធ្វើផ្លូវចិត្តនាងខ្ញុំខ្លាំងទោះបីនាងខ្ញុំអង្វររកគាត់សូមឲ្យបញ្ចប់ស្នេហ៍ទៅតឹងទឹះនឹងទៅគាត់នៅតែមិនព្រមព្យាយាមធ្វើឲ្យស្រីគាត់នឹងទៅលេងប្តីហើយគាត់មកយកមកចិញ្ចឹមទំនុកបំរុងទាំងគ្រួសាររវាងគឺគ្រួសារវានៅលើផ្ទះខ្ញុំអំពើហួហេតុនេះតើស្រីណាទ្រាំបាននាងខ្ញុំនឹងគោនឹងកូនកូនបានសួរគាត់ថារវាងមនុស្ស4នាក់និងមនុស្សម្នាក់ជ្រើសយកខាងណាតើបងប្អូនដឹងគេថាតង្ហុំឈឺចាប់របស់នាងខ្ញុំដល់កម្រិតណានាងខ្ញុំបានធ្លាក់ខ្លួនឈឺស្ទះសរសៃឈាមដើរមិនរួចទៅព្យាបាលនៅប្រទេសវៀតណាមគេសើចសប្បាយជាមួយនឹងស្រីស្នេហ៍គេបញ្ជាខ្ញុំទាំងនាយទូរស័ព្ទសើចក្អាកក្អាយដោយការពិបាកទ្រាំនឹងភាពផិតក្បត់នៅចំពោះមុខមិនបាននាងខ្ញុំក៏សុំគាត់លែងលះបន្តមកទៀតដោយការឈឺចាប់ហួសប្រមាណមួយថ្ងៃទៅមួយខែមួយខែទៅមួយឆ្នាំនាងខ្ញុំគាត់ធ្លាក់ខ្លួនឈឺម្ដងទៀតគឺក៏ធ្លាក់ខ្លួនឈឺម្ដងទៀតឈាមសស៊ីឈាមក្រហមចាប់តាំងពីឆ្នាំ2014មកទល់នឹងសប្តាហ៍ថ្ងៃគឺខ្ញុំពិបាកចិត្តខ្លាំងណាស់សូម្បីនាងខ្ញុំចង់រកស៊ីអ្វីក៏មិនបានចង់សាងសង់ផ្ទះលក់ចិញ្ចឹមកូនក្នុងបន្ទុកនឹងយកលុយមកព្យាបាលជំងឺក៏គាត់បង្វិលទៅជារឿងអាក្រក់បង្ខូចគេឈ្មោះអ្នកដាក់លុយអើគឺអ្នកដាក់លុយហ៊ុនសាងសង់ធ្វើទៀតគាត់អីក៏អាក្រក់បំផុតសំដីផ្អែមពីរស់តែពីមុខតែពីក្រោយវិញដើម្បីប្រហារខ្ញុំបំផ្លាញបំពៀនគ្រប់បែបយ៉ាងគឺបំផ្លើសបំពៀនគ្រប់បែបយ៉ាងលោកស្រីបានបញ្ជាក់ថាស្ដាប់មួយផ្លែតគាត់និយាយចេញមកមានទឹកមានទ្រឹស្ដីល្អល្អស្ដាប់ភ្លាមចង់ងប់ជឿលើគាត់ថាជាមនុស្សល្អបំផុតតែបកគលនេះគឺមានសារជាតិពឹសពលអាក្រក់ជួជាតិខ្លាំងណាស់គាត់បានចងកម្មចងពៀជាមួយខ្ញុំបំបិតសិទ្ធខ្ញុំធ្វើអ្វីមិនបានទាំងអស់តើលែងលះខ្ញុំហើយនៅចងក្តោបគ្រប់គ្រងជីវិតឯកជនខ្ញុំដល់ណាសហាវអីយ៉ាងនេះនាងខ្ញុំសូមអរគុណបងប្អូនដែលបានផ្ដល់កម្លាំងចិត្តដល់ស្ត្រីទុនខ្សោយដោយរូបនាងខ្ញុំនាងខ្ញុំគ្រាន់តែសូមរស់នៅជីវិតឯកជនជាមួយសិទ្ធិសេរីភាពមួយចំនួនតើបានទេល្មមឈប់តាមចងកម្មចងពៀជាមួយខ្ញុំទៅខ្ញុំអហោសកម្មឲ្យផុតទៅចោះអូខេប្រិមិត្តទាំងទេអត្តបទមួយនេះគឺខ្ញុំបាទក៏សូមបញ្ចប់តែប៉ុណ្ណេះហើយមុននឹងបញ្ចប់ក៏សូមខន្តាភិតោរលការអាននៅក្នុងអត្តបទមានពាក្យពេចន៍ខុសឆ្គងដោយប្រការណាក៏សូមប្រិមិត្តអធិស្ឋានផងដែរហើយក៏សូមអរគុណសម្រាប់ចូលទស្សនានៃវីដេអូឃ្លីបមួយនេះផងដែរហើយកុំភ្លេចជួយចុច Subscribeហើយដាក់រូបកណ្ដឹងនៅ channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីនឹងទទួលបានអត្ថបទព័ត៌មានជាប្រចាំថ្ងៃជាងទេជាចុងក្រោយនេះខ្ញុំបាទក៏សូមអរគុណនិងសូមគោរពលា